ចាំបងប្អូនកត់សួរថានៅក្រៅផ្ទះនាងខ្ញុំចានៅសួនបន្លែហ្នឹងមានផ្លែអីខ្លះខែនេះចាខែនេះគឺមានតែ blueberry ចានេះទុំបានបេះញ៉ាំមួយថ្ងៃ4-5គ្រាប់ដែរបងប្អូនហើយផ្លែ passion បងប្អូនមើលនេះចាលួចចេញផ្លែនៅកលៀតគុំល្មៀតហើយយើងក៏មកឆែកអាលឹកចាអាលឹកយើងប្រហែលជា10ថ្ងៃអីទៀតបានបេះណាបងប្អូនចាខែ7ថ្ងៃទី30មានសរសេរថ្ងៃខែច្បាស់លាស់ទៀតហើយស្ពមមីនេះខ្ញុំគាត់ surprise ជាមួយនឹងអាលឹកធំណាចាដោយសារតែផ្លែលាក់ស្លឹកឯងបងប្អូនអាលឹកវល្លិសោះនឹងចេះផ្លែលាក់ស្លឹកដែរមើលណែទំហំឡើងធំហើយគាត់ចង់សាកល្បងលើកមើលថាបានប្រមាណគីឡូចាជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយចាថ្ងៃនេះគឺនេះខ្ញុំអញ្ជើញបងប្អូនមកសួនបន្លែក្រោយផ្ទះចាដំបូងហ្នឹងគឺយើងមកបេះភ្លក់ផ្លែ blueberry ចានេះមានចកោមច្រើនហើយទុំអត់ស្រុះគ្នាទេបងប្អូនចាមួយថ្ងៃទុំបាន4-5គ្រាប់អញ្ចឹងចាយើងមកចង្ការក៏បេះភ្លក់មួយម៉ាត់ទៅហើយផ្លែនៅស្ទើរអញ្ចេះគឺមានរសជាតិជូរណាបងប្អូនហើយផ្លែនេះគឺជូរអែមដោយសារយើងអត់មានបានដាក់ជីម្សៅសាច់ត្រីអីទេបងប្អូនចាគឺដាក់ដាំចោលតែម្ដងហើយចាហើយមាន4-5ដើមទៀតបងប្អូនចេញផ្លែទុំពេញនឹងប៉ុន្តែទុំជ្រុះចោលហើយបានជាចំណីដល់ចាបាក់សាបាក់សីចឹងទៅចាបងប្អូនមើលខាងនេះគឺផ្លែ passion fruit ចាបានផ្លែបានអីដែរហើយនឹងខ្ញុំដាំទុកចោលអត់មានបានដាក់ជីអីទេចាខែត្រជាក់វាងាប់ហើយនឹងខ្ញុំយកមកពីក្នុងផ្ទះទេចាដាំទៅវាចេញផ្កាអញ្ចឹងហើយនៅកលៀតនេះក៏មានដែរបងប្អូនវាវល់ទៅលើដើម raspberry ចាអត់ដឹងថាបានប្រហែលផ្លែទេចាមើលទាំងអស់គ្នាហើយបន្ទាប់មកយើងក៏មកអ៊ុតមើលលឹកចានេះអាលឹកនៅខាងក្រៅយើងក៏លេចមើលទៅឃើញប៉ុននេះបងប្អូនចានេះនឹងខ្ញុំប្រៀបធៀបជាមួយនឹងដៃឲ្យមើលចាអាលឹកនេះអត់ទាន់បេះបានទេចាវាធំបានប៉ុណ្ណេះដែរហើយអាលឹកណាដែលនៅវាលចាកដាលវាលអញ្ចឹងឃើញអត់សូវធំទេបងប្អូនចាបើអាលឹកណាដែលលាក់ពួនចាអាលឹកចេះផ្លែលាក់ស្លឹកទៀតណាបងប្អូនចាស្ពមនេះខ្ញុំគាត់អត់ដឹងថាមានផ្លែអាលឹកមួយដែលធំជាងគេនៅក្នុងចំណោមអាលឹកទាំងអស់ហ្នឹងណាចាចាំមើលនាងខ្ញុំ surprise គាត់ម្ដងទៅ unboxing ណាបងប្អូនខាងនេះមកគូចាធំណាចាផ្លែនេះប្រហែលជា4-10ថ្ងៃទៀតទេបានបេះហើយចានេះយើងមើលពីលើអញ្ចេះឃើញតូចប៉ុន្តែដាក់ដៃទៅចិត្តឃើញធំណាបងប្អូនចាំមើលប្រហែលថ្ងៃទៀតដាក់ចិញ្ចិញថ្លឹងសាក់មើលបងប្អូនចង់ដឹងថាបានប្រហែលគីឡូហើយចានេះខែ7ថ្ងៃទី30បានបេះណាបងប្អូនតែ4-10ថ្ងៃទៀតទេចាអូយសប្បាយចិត្តមែនតើចានេះនាងខ្ញុំយកដៃទៅយឡូចាស្ទាបអញ្ចឹងអត់ហ៊ានប៉ះខ្លាំងទេបងប្អូនចេះតែឆ្ងល់តងអាលឹកនឹងមិនដឹងជាថ្ងៃណាវែងបងប្អូនតងខ្លីអញ្ចឹងអត់ហ៊ានរំកិលទៀតណាចាដាក់អែបគ្នាយូរទៅវាប៉ះគ្នាវាធំទៅអាលឹកយើងឃើញចាប់ផ្ដើមចេញម្សៅណាបងប្អូនចាតែឃើញអញ្ចឹងចាស់គាត់តែងតែនិយាយថាអាលឹកចិត្តបានញ៉ាំហើយប៉ុន្តែអត់ហ៊ានគោះទេចានេះនឹងខ្ញុំលបមើលឃើញមួយផ្លែធំប៉ុណ្ណានេះចាអូយឡើងធំមែនតែនមិនដឹងជាប្រហែលគីឡូទេបងប្អូនអើយចាចាំមើលនេះខ្ញុំហៅស្វាមីនេះខ្ញុំឲ្យមកអ៊ុតមើលចាគាត់ប្រកាសជាភ្ញាក់ផ្អើលហើយដោយសារតែវាបាំងស្លឹកបងប្អូនវាវល់ចាក់ចុះចាក់ឡើងទៅចាវាគ្របពីលើផ្លែអាលឹកហើយស្វាមីនឹងខ្ញុំគាត់មើលអត់ដឹងថាកន្លែងហ្នឹងមានមួយផ្លែទេចាហើយនឹងខ្ញុំចំណាំមើលទៅឃើញផ្លែហ្នឹងដូចជាធំប្លែកពីគេតាំងពីដំបូងមកចាខាងនោះក៏មានដែរបងប្អូន1 2 3 4 5 6 7ប្រហែលជាបាន8 9ផ្លែបងប្អូនខាងនេះយើងដាក់លំអងរៀងក្រោយគេបន្តិចចាបានប៉ុណ្ណេះដែរចាចាំមើលតបេះញ៉ាំមិនដឹងញ៉ាំមិនអស់ទេបងប្អូនអើយចានេះយើងដាំតែ3-4គុំនឹងទេចាឥឡូវនាងខ្ញុំហៅស្វាមីនាងខ្ញុំឲ្យចូលទៅមើលចា surprise គាត់ម្ដង unboxing គាត់កាយមើលបងប្អូនមើលនេះចាចាំមើលគាត់ភ្ញាក់ផ្អើលគាត់អត់ដឹងថាមានមួយផ្លែធំនៅនឹងទេវ៉ាវគាត់ថាធំហ៎ចាកំពុងតែថាចង់ចូលទៅកន្លែងហ្នឹងប៉ុន្តែវារៀងស្ដុកបងប្អូនមើលនេះមេឃវល់ឡើងពេញនឹងតែម្ដងហើយចាចាំមើលគាត់ដើរចូលទៅរួចអត់តែជន់ដាច់តមកតងហ្នឹងដឹងតែអស់ផ្លែបានញ៉ាំណាបងប្អូនតែជន់មេជន់អីដាច់ខូចចាអស់ជាទឹកទៅបំពេញផ្លែហ្នឹងណាចានេះចាំមើលដល់ពេលបេះបបួលខាណាចាំងមកលេងខាណាចាំងចូលចិត្តទៅពីស្លឹកអាលឹកចាស់ហើយអាចនឹងខំកន្លែងតងអាលឹកហ្នឹងឲ្យដាច់បានណាបងប្អូនឲ្យខាណាចាំងជួយបេះអាលឹកនេះគាត់បើកមើលចាគាត់ថាទ្រាំអត់បានទេចង់លើកមើលថាមួយផ្លែធំហ្នឹងណាទងន់ប្រហែលដែរនេះអូគាត់ថាធ្ងន់ណាបងប្អូននេះអូយមើលទៅដឹងឡើងញ័រដៃចាចង់ទៅយកជីងមកទេប៉ុន្តែកាលណាយើងលើកឥឡូវវាអាចនឹងប្រេះបែកដោយសារតែមានភ្លៀងមួយថ្ងៃមុន
ហើយមេឃក៏ប្រែទៅជាក្តៅភ្លាមពី3ថ្ងៃជាប់គ្នាវិញចាអញ្ចឹងហើយអាចនឹងប្រែបែកវិញណាបងប្អូនអញ្ចឹងតតែថ្នមចាអរគុណច្រើនសម្រាប់ការទស្សនាវីដេអូយើងដល់ទីបញ្ចប់ហើយជម្រាបលាបាយបាយ